ប្រជុំនិទានជាតក1រឿងបកកបណ្ឌិតចាកលោជា អ្នកប្រាជ្ញគូធ្វើល្ងង់ក្នុងការខ្លះដើម្បីសន្តិភាព ក្នុងអវសាដែលកន្លងទៅហើយ មានកូនបក្សី3គឺកូនក្ងោកកូនសាលិកា កូនកុក នៅអាស្រ័យក្នុងសម្បុកលើមែកព្រឹក្សាចិត្តគ្នាមួយ សម័យនោះមានថ្មព្រៃ3នាក់នៅក្នុងដែនកម្ពុជាបាននាំគ្នាចរចូលទៅក្នុងព្រៃដើម្បីចាប់មរឹកថ្មព្រៃទាំង3នាក់នោះខំស្វែងរកម្រឹកអស់មួយថ្ងៃពុំបានជួបប្រទះសោះដល់ពេលល្ងាចចិត្តត្រឡប់មកផ្ទះវិញ បានឃើញកូនបក្សី3ដែលនៅក្នុងសម្បុកចិត្តចិត្តគ្នានោះក៏ចាប់យកមួយមួយម្នាក់មកចិញ្ចឹមឯថ្មព្រៃទាំង3រូបនោះ មានសេចក្តីស្រឡាញ់ចំពោះកូនបក្សីទាំង3ហាក់ដូចជាកូនបង្កើត បានគិតគ្នាថា យើងខំចិញ្ចឹមរក្សាបង្រៀនឲ្យមានបែបបទល្អហើយយកទៅថ្វាយស្ដេចជាគ្រឿងបណ្ណាការថ្មព្រៃម្នាក់ដែលចិញ្ចឹមកូនក្ងោកខំបង្ហាត់ឲ្យចេះពងចេះរាំចេះក្រាបសំពះឯក្ងោកជាសត្វមានគំនិតខ្លីក៏ចេះតែខំធ្វើតាមដរាបបើចេះពងចេះរាំចេះក្រាបសំពះដូចបំណងរបស់ម្ចាស់ថ្មព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនសាលិកាក៏ខំបង្ហាត់បង្ហានឲ្យរៀននិយាយភាសាមនុស្សសាលិកាជាសត្វមានគំនិតខ្លីខំប្រឹងនិយាយតាមដរាបដល់ចេះនិយាយជាមួយនឹងមនុស្សបានឯថ្មព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនកុកក៏ខំបង្ហាត់បង្រៀនកុកនោះ តាមបំណងរបស់ខ្លួនប៉ុន្តែកុកជាបណ្ឌិតមានគំនិតវែងបានគិតថាអញមិនគួរជាអ្នកចេះរាំចេះនិយាយចេះក្រាបសំពះតាមអាវាតរបស់ថ្មព្រៃដូចចរិតនេះទេបើអញធ្វើជាអ្នកចេះដឹងមុខតែថ្មព្រៃនេះដាក់ក្នុងទ្រុងដរាបដល់អស់ជីវិតលោកគិតដូច្នេះហើយក៏មិនអើពើនឹងអាវាតរបស់ថ្មព្រៃជាម្ចាស់ឡើយស្រីក្រកមួយប៉ុណ្ណោះបើគេបង្ខំខ្លាំងគ្រាន់តែក្រកម្ដងថ្ងៃមួយថ្មព្រៃទាំងនោះបានយកកូនបក្សីទាំង3ទៅថ្វាយស្ដេចព្រះរាជាបានទូតឃើញកូនបក្សីនោះហើយទ្រង់មានព្រះតម្រាស់ថាមនាលព្រានកូនក្ងោកនេះមានគុណវិសេសដូចម្តេចខ្លះអ្នកម្ចាស់ក្ងោកក្រាបទូលថាបបិទ្ធព្រះសមតិដេបក្ងោកនេះចេះរាំចេះពួងចេះក្រាបថ្វាយបង្គំក៏ប្រែក្ងោកនោះថ្វាយបង្គំព្រះរាជាលុះក្ងោកនោះថ្វាយបង្គំហើយអ្នកម្ចាស់ក្ងោកធ្វើភ្លេងដោយមាត់របស់ខ្លួនក្ងោកក៏ពួនពេនរេរាំតាមភ្លេងនោះព្រះរាជាបានទូតឃើញដូច្នោះទ្រង់សព្វព្រះហឫទ័យណាស់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យចងទុកក្បាលនេះទៅទ្រង់ត្រាស់សួរទៅអ្នកចិញ្ចឹមសាលិកាទៀតអ្នកចិញ្ចឹមសាលិកាក្រាបទូលថាបពិតមហារាជសាលិកានេះចេះនិយាយភាសាមនុស្សបានក៏នាំសាលិកានោះលួនិយាយថ្វាយព្រះរាជាជាព្រះសន្តាប់ព្រះរាជាទ្រង់ព្រះសន្តាប់ភាសាកូនសាលិកានោះហើយទ្រង់សព្វព្រះហឫទ័យក៏បង្គាប់អាមាត្យឲ្យចងទុកក្បេះក្ងោកនោះទៅទៅត្រាស់សួរទៅអ្នកចិញ្ចឹមកុកទៀតអ្នកចិញ្ចឹមកុកក្រាបទូលថាបពិតមហារាជកុកនេះជាសត្វល្ងង់បំផុតទោះបីទូលព្រះបង្គំខំបង្ហាត់បង្ហាញយ៉ាងម៉េចក៏ពុំចេះដឹងអីសោះចេះត្រឹមតែស្រែកក្រកក្រកប៉ុណ្ណោះកុកបណ្ឌិតកាលបើម្ចាស់របស់ខ្លួនទូលព្រះរាជាដូច្នោះហើយក៏ស្រែកក្រកឡើងលំដាប់នោះព្រះរាជាទ្រង់ព្រះសម្រួលយ៉ាងខ្លាំងទៅបង្គាប់អាមាត្យថាឯងយកកុកនេះទៅលែងទៅកុំទុកព្រោះវាល្ងង់ណាស់មិនចេះនិយាយស្ដីនឹងគេទេកុកបណ្ឌិតកាលបើអាមាត្យលែងហើយក៏ហៅទៅទុំលើកំពូលប្រាសាទសូត្របទគាថាជាភាសាមនុស្សថា ពុងមេគ្ញាបណ្ឌិតោរៀកបាសកញ្ចេវមាវជាមយុរាសាលិកាជាវៈពហុញាតាពហុបញ្ញាបពិតមហារាជខ្ញុំជាកុកបណ្ឌិតមានប្រាជ្ញាម្ចាស់ខ្ញុំព្រះអង្គឲ្យនិយាយខ្ញុំមិននិយាយឡើយដើម្បីដោះខ្លួនឲ្យរួចពីចំណងឯក្ងោកនិងសាលិកាជាអ្នកចេះដឹងច្រើនជាប់ចំណងក៏ច្រើនព្រះរាជាទ្រង់ព្រះសន្តាប់គាថារបស់កុកបណ្ឌិតហើយទ្រង់បន្លឺនៅព្រះសូរសីហនាថាសាធុមួយអ្នកជាបណ្ឌិតមានប្រាជ្ញាលឺមែនកុកបណ្ឌិត ក៏ហើរទៅតាមវត្ថុបងរបស់ខ្លួនដោយស្វក់ស្ដីលំដាប់នោះព្រះរាជាទ្រង់ទុតឃើញក្ងោកនិងសាលិកា ដែលជួបចំណងមានមុខក្រៀមក្រំស្រងួតស្រងាត់ក៏ត្រាស់បង្គាប់អាមាត្យឲ្យដោះលែងទៅ។